ដំបូងនេះដែរខ្ញុំក៏សូមជម្រាបជូននៅព័ត៌មានដែលតកតងទៅនឹងសកម្មភាពរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានចាក់ចេញពីព្រះរាជាណាចក្រកម្ពុជាហើយនៅព្រឹកនេះដើម្បីអញ្ជើញទៅចូលរួមនៅក្នុងកិច្ចប្រជុំកំពូលពិសេសអាស៊ានអាមេរិក នាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងក្នុងនាមជាប្រធានអាស៊ានបានអញ្ជើញដឹកនាំគណៈប្រតិភូជាន់ខ្ពស់នៃរដ្ឋាភិបាលកម្ពុជាចាក់ចេញពីរាជធានីភ្នំពេញហើយនៅវេលាម៉ោង7:30ព្រឹកនាថ្ងៃទី10ខែឧសភាឆ្នាំ2022ដើម្បីអញ្ជើញទៅចូលរួមកិច្ចប្រជុំកំពូលពិសេសអាស៊ានអាមេរិក មុនពេលចាក់ចេញពីមិត្តប្រទេសសម្តេចតេជោហ៊ុនសែនបានផ្ញើសារសម្លេងពិសេសជូនជនរួមជាតិផងដែរ កិច្ចប្រជុំកំពូលពិសេសនេះធ្វើឡើងចាប់ពីថ្ងៃទី12ដល់ថ្ងៃទី13ខែឧសភានៅទីក្រុងវ៉ាស៊ីនតោនដើម្បីអបអរសាទរទំនាក់ទំនងភាពជាដៃគូសន្តិភាពអាស៊ានអាមេរិកដែលរយៈពេល45ឆ្នាំមកហើយនោះកិច្ចប្រជុំនេះគឺជាកិច្ចប្រជុំកំពូលពិសេសលើកទី2កិត្តិពីឆ្នាំ2016ហើយជាការជួបប្រជុំគ្នាដែលផ្ទាល់មុខលើកទី1សម្រាប់ថ្នាក់ដឹកនាំកំពូលអាស៊ានអាមេរិកកិត្តិចាប់តាំងពីឆ្នាំ2016មក បាទតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសបានបញ្ជាក់ថាអញ្ជើញអមសម្តេចតេជោនាយករដ្ឋមន្ត្រីហ៊ុនសែនរួមមានអាយុដំប្រាក់សុខុនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិអាយុដំសុនចន្ទថលទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនអាយុដំប៉ាន់សុរស័ករដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មអាយុដំបណ្ឌិតសភិជាហុងជួនណារ៉ុនរដ្ឋមន្ត្រីក្រសួ
Amerik, có đôi chia protest xa mặt chẳng ASEAN đó tí, trực bàn thua lãng top 8 ca anh chứng, rồi bóc protein thấp ở đây Amerik lục Joe Biden. Vô tâm miên ở rộng bóc xâm đạch đề châu hồn sáyên cư miên xa rạng xâm khẳng ná, nơi khăn ngay bà chung khăn ngay niêm chia protein ASEAN, đai nâng thua chia xa hạ protein, nơi cây bà chung chưa mùi nâng lốc Joe Biden. Dùng tâm sự đầy thay lăng ca ở rộng bóc Campuchia, khăn ngay niêm chia protein ASEAN nơi bề con lòng tứ, bàn cụ bần chạch thá. Khăn ngay bà chung đo miên xa rạng xâm khẳng ní, thân nạc được nuông ASEAN nâng protein thấp ở đây Amerik lục Joe Biden, nâng bị phía xa khăn nê ông bị mật chậu bái, nâng với thị xa nê nê, đảm bày bằng can cây xa hấp protein ca khăn nông với xa chỉ trán, đa chỉ át rùm miệng. Cả trái tốp nâng chùm ngư COVID-19, xoắn tư xóc xa cập hiệp xa cốl, cả phạp đô ác ca sở thiệt, cả áp hiệp vọt bà cọp đoài chế rập hiếp, cây xa hấp protein ca lùm hô xa mọt, cả áp hiệp vọt thôn thiên bởi nú, cả ọp rùm, nâng châm nông tết trông rô viên bà chì chún nâng bà chì chún, có đôi chì ca tốp xoap nâng tùm nẹ tùm nông sư tư kịch. Thân nạc đức nôm ASEAN nâng xa rọt Amerik có nâng thuốc ca phạp đô dù bò khả nịp hồng đại, ông bí bánh hạ đồng bón nâng ổn trả chiết, đại chì phát bà giáo nâng công vò rùm. Khân nông sư kết đây thay lành ca nụ, bàn bình chạy tiệt thá, khân nông ông lòng bêl nây cách bà chung công bùi bì xe chìa bà vọt tư xa nị. Thân nạc đức nôm ASEAN nâng xa rọt Amerik, nâng đại tranh nây tự đăng an ạc cốt nây tùm nè tùm nông rô viên ASEAN nâng xa rọt Amerik, hào nâng lực công bùi phép cho đại cụ dụ tư xa, xâm rạp phá bà giọt rùm tư vinh tư mốc nây bà chì chôn ASEAN nâng bà chì chôn xa rọt Amerik. Cách bà chung công bùi bì xe nị. Có nâng bằng chết lòng vinh phong đáy, nơi ca bắt đạch nhà chất ở rùm khả nê đọng bê rạ xa mắt chập hiếp, nâng ai cập hiếp ASEAN, tam ra dạng dô nơi ca nê nê đại đất nôm đại ASEAN, có đôi chia đọng bê bằng can châm nửa nâng tùm nục chất khả nê từ vinh tờ mốc, khả nông ca thay rạ xa xôn tiếp hiếp, sẽ thay rập hiếp, nâng vị bó lập hiếp nơi khả nông đọng bọn. Cái tay bị ở vây đại bàn bằng chết nơi khả nông xảy đầy thay lăng ca nị. Nếu khả năng lý khách anh chơi xâm đạch để cho hồn sáng, cả bị thang ngay tìm một phây khai mê xa còn lòng tử, lúc cho Biden bàn lực lăng thả. Cái bộ chôm này chỉ áo cả mùi xâm rạp ASEAN nâng Amerik lực lăng ông bị mà hai chất ta ruộng, xâm rạp xa cả rạch thầm ấy, nấy tâm nè tâm nông đại cư xôn tên nế ASEAN Amerik. Tập tên năng lý khách anh chơi, rồi bỏ lúc cho Biden xâm đạch để cho hồn sáng bàn hai ca bà đạch nhà chất rồi bỏ lúc cho Biden thá, chỉ chung hiên chấp bố tờ mục. Chiến tờ rô ca đâm lăng phép chế đại cụ rô viên ASEAN xa rọt Amrit, ai lăng đo cầm rật bố mùi thầm mấy tiệt. Khăn nông này nỉ, Campuchia cầm trôi dòng pinh tùm hưng lực ca lực cầm bố tâm nạ tùm nông ASEAN xa rọt Amrit, bị đại cụ dụ tờ xác tờ chế đại cụ dụ tờ xác cực trường trội.
Khnong niêm Campuchia chia protein ASEAN chnam pi pon ma pi pi. Sam day de cho ko ban ban chia chia thamay am pi bam nong prathna do mot mom robok Campuchia. Khnong ka khat khom spero kala nu vot tap hiep ban than tiet. Dam bay pungrit ke sahap prote bat ka ASEAN sa rot amrit le krup visay. Sam day de cho ban bang hang ka chua chia tha. Kai prachum kompul pi sa ni. Chia ao ka do prasa sam rap ASEAN amrit. ពិភាក្សាពីការជំរុញកិច្ចសហប្រតិបត្តិការព្រមទាំងផ្លាស់ប្តូរយោបល់គ្នាលើបញ្ហានានាដែលជាក្តីបារម្ភនិងជាប្រយោជន៍រួមរបស់អាស៊ាននិងសហរដ្ឋអាមេរិកក្រសួងការបរទេសកម្ពុជាបានឲ្យដឹងថានៅក្នុងអំឡុងពេលកិច្ចប្រជុំកំពូលរបស់សម្តេចនាយករដ្ឋមន្ត្រីហ៊ុនសែនរួមជាមួយថ្នាក់ដឹកនាំអាស៊ានដទៃទៀតនិងទទួលការស្វាគមន៍និងអញ្ជើញចូលរួមកម្មវិធីអាហារថ្ងៃត្រង់ជាមួយនឹងសមាជិកសភាអាមេរិក មកពីគណៈបកទាំងពីរគឺគណៈបកសាធារណរដ្ឋនិងគណៈបកប្រជាធិបតេយ្យរៀបចំទទួលដោយលោកជំទាវ Nancy Pelosi ប្រធានសភាអាមេរិកនៅវិមានរដ្ឋសភាអាមេរិកហើយនឹងទទួលការស្វាគមន៍និងអញ្ជើញចូលរួមកម្មវិធីអាហារពេលល្ងាចរៀបចំដោយឯកឧត្តម Joe Biden ប្រធានាធិបតីសហរដ្ឋអាមេរិកនៅសេតវិមានថ្នាក់ដឹកនាំអាស៊ានក៏នឹងជួបពិភាក្សាការងារជាមួយនឹងថ្នាក់ដឹកនាំធុរកិច្ចសហរដ្ឋអាមេរិក អំពីកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចផងដែរថ្នាក់ដឹកនាំអាស៊ាននិងទទួលការស្វាគមន៍និងអញ្ជើញប្រជុំជាមួយនឹងលោកស្រីអនុប្រធានាធិបតីអាមេរិកកាមាឡាហារីសដែលមានសមីប្រជុំពេញអង្គជាមួយបណ្ដារដ្ឋមន្ត្រីអាមេរិកស្ដីពីបញ្ហាវិធានការអាកាសធាតុបរិវត្តធម្មពលស្អាតនិងហេដ្ឋារចនាសម្ព័ន្ធប្រកបដោយចីរភាព ក្រសួងការបរទេសក៏បានឲ្យដឹងដែរថាសម្តេចតេជោនាយករដ្ឋមន្ត្រីហ៊ុនសែននឹងមានជំនួបទ្វេភាគីជាមួយនឹងលោកផាំមិញជីងនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋសង្គមនៃយុវវៀតណាមនិងថ្នាក់ដឹកនាំនៃបណ្ដាប្រទេសសមាជិកអាស៊ានមួយចំនួនទៀតផងដែរសូមបញ្ជាក់ថាតាមការក្រុងតុកក្នុងដំណើរអញ្ជើញទៅកាន់សហរដ្ឋអាមេរិកនាពេលនេះសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនក៏នឹងឆ្លៀតជួបសំណេះសំណាលជាមួយប្រជាពលរដ្ឋខ
ការជួបសួរសុខទុក្ខនិងសម្ដែងការនឹករលឹកការជួបសួរសុខទុក្ខនិងសម្ដែងសំណើជាមួយប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសគឺជាទម្លាប់មួយដែលសម្ដេចតេជោតែងតែឆ្លៀតរាល់ពេលអញ្ជើញបំពេញការងារនៅក្រៅប្រទេសទោះបីជាត្រូវមមាញឹកនឹងការងារយ៉ាងណាក៏ដោយនោះ